អគ្គនាយកដ្ឋានពន្ធដារកំពុងសម្លឹងមើលបាទលើការអភិវឌ្ឍប្រព័ន្ធបច្ចេកវិទ្យាថ្មីដែលអាចប្រមូលទិន្នន័យពីក្រុមហ៊ុនសាជីវកម្មនានាដែលកំពុងធ្វើប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជាហើយប្រព័ន្ធឌីជីថលថ្មីនេះនឹងជួយពង្រឹងអភិបាលកិច្ចល្អនិងដំណើរភាពក្នុងការប្រមូលចំណូលពន្ធអាករឲ្យបានល្អប្រសើរជាងមុនបន្ថែមទៀតបាទ បាទថ្នាក់ដឹកនាំអគ្គនាយកដ្ឋានពន្ធដារបានអះអាងថារំហោការងារប្រចាំថ្ងៃរបស់ខ្លួនដល់ទៅជាង95%ត្រូវបានចូលទៅក្នុងប្រព័ន្ធឌីជីថលគណៈបច្ចុប្បន្នមានបកម្មវិធីបច្ចេកវិទ្យារហូតដល់ទៅ70%ត្រូវបានផលិតនិងអភិវឌ្ឍសម្រាប់បម្រើដល់កិច្ចការងារពាក់ព័ន្ធជាមួយនឹងការប្រមូលចំណូលពន្ធនេះឯងបាទឥឡូវនេះក្រុមការងារសារព័ត៌មានឌីជីថលខេមបូណូមីសលំអិតលើរឿងរ៉ាវនេះដូចតទៅបាទ ឯកឧត្តមគង់វិបុលរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារបានគូបញ្ជាក់ថាអគ្គនាយកដ្ឋានពន្ធដារកំពុងសិក្សាលើការធ្វើទំនើបកម្មបច្ចេកវិទ្យាប្រព័ន្ធឌីជីថលដើម្បីប្រមូលទិន្នន័យស្វ័យប្រវត្តិពីសាជីវកម្មនានានៅកម្ពុជាខណៈទំនើបកម្មបច្ចេកវិទ្យានេះត្រូវបានថ្នាក់ដឹកនាំអគ្គនាយកដ្ឋានពន្ធដារអះអាងថានឹងជួយសម្រួលដល់ការប្រមូលទិន្នន័យបានលឿននិងពង
ប្រព័ន្ធបច្ចេកវិទ្យាប្រមូលទិន្នន័យឬ blockchain ដែលខ្លួនគ្រងបង្កើតឡើងនេះនឹងអាចប្រមូលទិន្នន័យពាក់ព័ន្ធធ្វើប្រតិបត្តិការរបស់សាជីវកម្មនានានៅកម្ពុជាខណៈប្រព័ន្ធនេះត្រូវបានគេប្រើប្រាស់និងកំពុងមានការពេញនិយមខ្លាំងនៅតាមបណ្ដាប្រទេសមួយចំនួនព្រោះវានឹងជួយពង្រឹងអភិបាលកិច្ចល្អនិងតម្លាភាពលើការអនុវត្តការប្រមូលចំនួនពន្ធឲ្យកាន់តែមានប្រសិទ្ធភាពខ្លាំងជាងមុន Blockchain នេះគឺយើងធ្វើបណ្ដាញ network ពាក់ព័ន្ធទាំងអស់ទៅលើសាជីវកម្មឧទាហរណ៍ថាការធ្វើអាជីវកម្មអូតែលគាត់ថាអូតែលគេ booking online មួយឬក៏ធ្វើប្រតិបត្តិការមួយនៅក្នុងសាគ្រីមួយអាទិន្នន័យវា cross មក database យើងបាត់អញ្ចឹងវាជា network តែមួយ blockchain ហ្នឹង ដូច្នេះ យើង សង្ឃឹម ថា យើង នឹង ធ្វើ ការ សិក្សា ឲ្យ បាន ឆាប់ បាទ ហើយ ដាក់ ចេញ ជា សំណើ ទៅ សុំ ក្រសួង សេដ្ឋកិច្ច វត្ថុ ក៏ ដូច ជា រាជ រដ្ឋាភិបាល ដើម្បី ធ្វើ ការ ឲ្យ អនុវត្ត នៅ blockchain ព្រោះ blockchain នេះ ជា technology ថ្មី ចេញជា ថ្មី ដែលគេពេញនិយមហើយបាទទន្ទឹមនឹងគម្រោងបង្កើតប្រព័ន្ធបច្ចេកវិទ្យាប្រមូលទិន្នន័យពីសាជីវកម្មនេះអាដាមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីកុងវិបុលបានសង្ឃឹមថាកម្ពុជានឹងអាចឈានទៅបង្កើតប្រព័ន្ធផ្ទុកទិន្នន័យធំមួយនាពេលអនាគតដែលបម្រើឲ្យការស្រាវជ្រាវនិងសេចក្តីត្រូវការតាមចាំបាច់របស់សាជីវកម្មនានាហើយតាមរយៈប្រព័ន្ធផ្ទុកទិន្នន័យធំនេះកម្ពុជាក៏អាចយកផលប្រយោជន៍និងរកលុយបានផងដែរ យើងនឹងឈានទៅដល់គេហៅថាមានទិន្នន័យធំមួយ big data វាព្រោះខ្ញុំតែងតែលើកក្នុង 4-10 ឆ្នាំកន្លងទៅនេះ ឥឡូវគេហៅថា data គឺជាមាសប្រាក់ឲ្យតែមានទិន្នន័យឬមាសប្រាក់ឥឡូវយើងគ្រាន់តែមើលប្រព័ន្ធ Google គេសំទិន្នន័យពិភពលោកមកដាក់នៅក្នុង data center គេគេហៅថា search engine គេបាទវាយតែឈ្មោះណាដែលនេះទៅឃើញហើយអានឹងទិន្នន័យនេះជាលុយរបស់គេបាទចូលប្រើអា Google system ហ្នឹងទៅបាទគឺដឹងតែបង់លុយបាទអញ្ចឹងយើងក៏អញ្ចឹងដែរបើសិនជាយើងធ្វើ big data ដូចគេរដ្ឋាភិបាលទិន្នន័យចលនាទ្រព្យមួយនៅក្នុង ផ្ទះ ណា មួយ អញ្ចឹង ជា កម្ម សិទ្ធិ អី មួយ មក គាត់ ឆែក មើល អ្នក នេះ បង់ ពន្ធ អ្នក នេះ បង់ ពន្ធ ឬ ក៏ អ្នក នេះ មាន បាន កម្ម សិទ្ធិ ស្រប ច្បាប់ អញ្ចឹង យើង ដឹង មក បាទ អញ្ចឹង គេ ហៅ big data សំខាន់ ដែល ខ្ញុំ តែង តែ សុបិន ថា យើង ថ្ងៃ ណា មួយ នឹង មាន ប្រព័ន្ធ big data ហ្នឹង បាទ គូបញ្ជាក់ថា អគ្គនាយកដ្ឋានពន្ធដារបានធ្វើទំនើបកម្ម Digital ចាប់តាំងពីឆ្នាំ 2014 ដើម្បីលើកកម្ពស់និងពង្រឹងសមត្ថភាពក្នុងការប្រមូលចំណូលពន្ធ ហើយរហូតមកដល់ពេលនេះជាង 95% នៃលំហូរការងាររបស់ពន្ធដារត្រូវបានអនុវត្តតាមប្រព័ន្ធ Digital បច្ចុប្បន្ន
ប៉ុន្តែមានកម្មវិធីបច្ចេកវិទ្យាចំនួន 78 សម្រាប់បម្រើដល់កិច្ចការងារពាណិជ្ជកម្មស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជា